ខ្ញុំបាទហ៊ុនសេរីវត្តសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ជីទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃប្រហ័សទី23ខែឧសភាឆ្នាំ2017នេះរួមមានលោកហ៊ុនសែនថាបើផ្ទៃអំណាចគឺផ្ទៃឲ្យកូនចៅលោកមិនមែនបបប្រឆាំងលោកហ៊ុនសែនព្រមមានលោកកឹមសុខារឿងខុសស្នា រួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ លំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដា លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានកាន់អំណាចជាង30ឆ្នាំមកហើយបើទោះបីជាគណៈបករបស់លោកធ្លាប់ចាញ់ឆ្នោតម្ដងកាលពីឆ្នាំ1993ក៏លោកមិនព្រមប្រគល់អំណាចទាំងស្រុងទៅគណៈបកដែលឈ្នះនោះឡើយប៉ុន្តែនៅថ្ងៃនេះលោកបានប្រកាសពីការផ្ទេរអំណាចទៅកូនចៅរបស់លោករីកាព័ត៌មាននេះដែលលោកពេជ្រចំរង នាយករដ្ឋមន្ត្រីកម្ពុជាដែលកាន់អំណាចជាង30ឆ្នាំមកនោះនៅថ្ងៃប្រហ័សនេះបានប្រកាសថាបើមានការផ្ទេរអំណាចមែននោះគឺមានតែផ្ទេរឲ្យទៅកូនចៅនៃគណៈបករបស់លោកមិនមែនផ្ទេរឲ្យទៅគណៈបកប្រឆាំងនោះទេក្នុងពិធីជួបសំណេះសំណាលជាមួយគ្រឹះបរិស័ទនៅកម្ពុជានាព្រឹកថ្ងៃទី23ខែឧសភាឆ្នាំ2017ក្រៅតែពីព្រមានមេដឹកនាំគណៈបកសង្គ្រោះជាតិលោកកឹមសុខាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថាបើសិនក
ពន្តែខ្ញុំបកត្រឡប់ទៅវិញមួយឆ្នាំម្ដងក៏គង់តកេផ្ទៃឲ្យកូនទេវតាដូចគ្នាដែរអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណមានប្រសាសន៍ថាលោកមិនចាប់អារម្មណ៍និងប្រសាសន៍លោកហ៊ុនសែនទេដោយលោកអំពីមនីយឲ្យពលរដ្ឋទៅបោះឆ្នោតឃុំសង្កាត់ដើម្បីផ្លាស់ប្ដូរមេដឹកនាំថ្មីទើបធ្វើឲ្យសង្គមជាតិមានសន្តិភាព សាស្ត្រាចារ្យនយោបាយលោកសូចន្ទហាយល់ថាការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីជាទស្សនៈហួសសម័យដោយថាក្នុងសង្គមប្រជាធិបតេយ្យបណ្ដាគណបកអាចចូលរួមការបោះឆ្នោតដោយស្មារតីដើម្បីប្រគល់ប្រជែងទៅដឹកនាំរដ្ឋាភិបាលពោលគឺមិនមែនផ្ទៃអំណាចបន្តទៅកូនចៅនោះទេលោកថាអ្នកនយោបាយនៅកម្ពុជាគួរគោរពឆន្ទៈនិងការចង់បានរបស់ពលរដ្ឋទើបជាការល្អសម្រាប់ប្រទេសជាតិទាំងមូល ក្នុងសង្គមជាតិប្រៃការដាក់បំណងមិនមែនទេឲ្យកូនចៅទេក៏ប៉ុន្តែគឺអាស្រ័យទៅលើឆន្ទៈរបស់ពលរដ្ឋគឺការបោះឆ្នោតលទ្ធផលនៃការបោះឆ្នោតតែសំណងមិនមែនអាស្រ័យលើគណៈបកប្រែមិនអាស្រ័យលើពលរដ្ឋទូទៅដែលចង់ការផ្លាស់ប្តូរទៅក្នុង លោកហ៊ុនសែនបានកាន់តំណែងជានាយករដ្ឋមន្ត្រីជាលើកដំបូងចាប់ពីឆ្នាំ1965ដល់ឆ្នាំ1996ប៉ុន្តែនៅចន្លោះឆ្នាំ1965និងឆ្នាំ1996លោកបានកាន់តួនាទីជានាយករដ្ឋមន្ត្រីទី2ក្នុងរដ្ឋាភិបាលចម្រុះនីតិកាលទី1ដោយការនោះគណៈបកប្រជាជនចាញ់ឆ្នោតតែលោកហ៊ុនសែនមិនព្រមប្រគល់អំណាចទាំងស្រុងឲ្យទៅគណៈបករាជានិយមនោះទេខ្ញុំពេជ្រចម្រុង VOD ភ្នំពេញដំណាក់ឧត្តមការបោះឆ្នោត បាទក្រៅតែពីការប្រមានពីរឿងសង្គ្រាមដដែលៗនៅថ្ងៃនេះលោកហ៊ុនសែនបានគម្រាមមេដឹកនាំគណៈបកប្រឆាំងដែលកំពុងដឹកនាំការឃោសនាបោះឆ្នោតនៅទូទាំងប្រទេសករណីប្រើសារនយោបាយប៉ុន្តែអ្នកនាំពាក្យបកប្រឆាំងថាមិនចាប់អារម្មណ៍ការគម្រាមកំហែងដដែលៗនោះទេដោយអំពាវនាវឲ្យពលរដ្ឋនាំគ្នាទៅបោះឆ្នោតរីកាព័ត៌មាននេះដោយលោកណាត់សុភីប លោកហ៊ុនសែនមេដឹកនាំគណៈបកកណ្ដាលអំណាចបានប្រមានលោកកឹមសុខាមេដឹកនាំគណៈបកប្រឆាំងគណៈបាយគណៈបកធំធំទាំងពីរកំពុងបង្ហាញកម្លាំងគ្រប់គ្រងប្រហាក់ប្រហែលគ្នាក្នុងយុទ្ធនាការឃោសនាបោះឆ្នោតក្នុងពិធីសម្ដែងសំណើជាមួយគ្រឹះបរិស័ទដែលធ្វើនៅកោះពេជ្រនៅថ្ងៃប្រហ័សនេះលោកហ៊ុនសែនបានបង្ហាញការខឹងសម្បានិងលោកកឹមសុខាដោយថាមេដឹកនាំបកប្រឆាំងបានយកសមិទ្ធផលរបស់គណៈបកកណ្ដាលអំណាចទៅឃោស
ដែលដឹកនាំរាជរដ្ឋាភិបាលអសោះ
ក្នុងកំឡុងពេលឃោសនាក្នុងខេត្តបាត់ដំបងការពីម្សិលមិញលោកកឹមសុខាបានថ្លែងថាអ្នករិះគន់ដែលនិយាយថាកម្មវិធីនយោបាយសម្រាប់ការបោះឆ្នោតឃុំសង្កាត់របស់គណៈបកសង្គ្រោះជាតិមិនអាចធ្វើបាននោះគួរតែពិនិត្យមើលការអនុវត្តរបស់គណៈបកកណ្ដាលអំណាចនៅក្នុងការបញ្ចុះតម្លៃអគ្គិសនីនិងការដំឡើងប្រាក់បៀវត្សដល់មន្ត្រីរាជការនិងទាហានពេលនេះដោយលោកថាគណៈបកកណ្ដាលអំណាចធ្វើតាមការទៀមទារបស់គណៈបកសង្គ្រោះជាតិកាលពីការបោះ
lúc chẳng đông về thời, bán bôn bàn sạc. Còn tại trong thư và thiên rõ sở phía, thư bát tạc cầm, hoặc bảo màn khai. Kì ớt ná, khi ông bán để dây cho mùi lục ở trước mắt, khi ông chấp đầy lục nơi khổ nồng, rõ sở phía, khi ông thả, mấy hẹ đó. Miền vi rô khuyên mũi, hẹ đông để dây thả, hả lấy là ơn tay chân, cho rồi mình cho, bao mình cho tới ngủ này cho. Khi ông bán bảo miên trông trông thả, bảo sân bảo tư nô, hẹ đông thư. Ngày này cứ chết ngày bốn khó mau cho bọn hẹ đọc. Nhưng mình thách nâng thương thương. Chờ mũi nâng cá bọn thách nà mũi chấp bọn khóm hơi. Rất thơ phải bảo. Sở rộp cho bác trời rủng liền lúc kì. Đòi thách cá bì xâm đầy rồi bác lục tiệp bánh. Đãi cầm riêng thả vi bạc thầm mình nhẹ to và nú. Lục hôn sàn có nơi tay bần to cầm riêng đòi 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 tiệp thá. Bác cơ nạp bạc bởi chế chân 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 áo. Nâng miễn sân kìm cá. Đòi cháu thả một bì nhạc gòm trò cả nạp bạc bạc trắng. Bà bị nhu nhúng nâng vi bạc hà bảo lơ cả nạp bạc cá nằm nà. Khi chun xa ở lục hỏi phương lệch. Hái xong công vật tục tiệp bạc. Công vật tục phô giữ rưỡng hầm bì ca thua sẽ gây lành cả khả nông ca bạc trắng bạc đầy vọt bộ. Tổng vơ na cả đôi đã nôm tạo đó ca bố rộng lùng. Cứ chia tổng vơ đã trở tay bằng cạp đánh khát tay bảo. Miên ca hoạt hỏi tư. Đã bây thì nế chỉ biết một lúc. Rọp liền nè, dương sốc chất cầm chất cho. Mà rồi bị rồi nè, dương thlọc ban khơi. Nơi à tây tạc cả. Nè non bìa cả nát bà sân cổ chiếc, lục dâm sơ văn miên bà sát thà. Lục mình chạp ở rõm nâng bà sát rõ bà lục hôn xa nụ tế. Đòi lục ông bìu nêu ai bà chì bồ rõt, tờ bà chân áo không sân cát, đàm bây phá bà đầu mê đặc đòn thamấy, tớp thừa ai sân cổ chiếc miên xoan tạp hiệp. Khi em xong ở rõm ông bà chì bà rõm chạc chân áo, bà đọt ở rõm tờ lư, ca bà chân áo, ngày thì buôn mi thô na, chân áo, bì bà nó tâm bà. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. มองโอนไปเชียร์บอลยืมตู้จังประเทศตัวบ้านในพอประโยชน์เศรษฐกิจประกอบด้วยสมรรถะเรื่องต่อไปเทียบคือยืมมันจะมาจับอารมณ์ดีแนววิพีปัญหาสังคมลูกเมียนีวิพีธาซาโปรเมียนปีสังเกตุนี้อาจเปลี่ยนแฮตพอคลาดได้ลูกซันดิทานท้ารัฐบาลตำนองจีดังโคลนมุนหรือตัวบ้านปอเมียนจะบักการนามวยท้าขนมจูกล้องกำลังประดับประมุดพวกกีอาจเหมือนก้อมโตรกระนาปะประจิจุนมวยร้อยพีโรนุตีหรือโลกทามียนคละก้อมโตรปะประชังได้ ลูกวิเพียติดทาประสันบาสังเกตการเมียนโดยสร้างคณะปะสังกรุจิตชนะชนะนู้คือวิมันอาจตรุยเตโดยลูกทาคณะปะประชังมันมีกำลังตอบดักนองไดปูลคือเมียนตายรัฐบาลปนนอลูกทาสังเกตอาจการเมียนลูกนาแต่เมียนกำลังประดับประวดปีประชมดักเนียขยมนาบสุพิบ บาดคณะกรรมธิการจีริบจอมกาบอชนาทโกโจบออมเปียวเนื้ออัครสถานเถรนิกีนังไฮรันวัตถุนังสัปปะรดบัตกอจนอบัตแตงอ้อประโคลอัตสัญญาณบันดับใบอ้อยประชีพโพรจุกตะปราบพระนัทไงบอชนาทขังมกนี่การเปียวเนื้อระบกโจบอนี่คือโดยขณีตะนังกาอมเปียวเนื้อระบธนิกีจิตได้ปัตตาธนิกีจิตบ้านโปรมิ้นดอโฮดัญญาบันอัครสถานเถรนิกีนังไฮรันวัตถุนังสัปปะรดบัตกออันเตียนจนอบัตแตงหลายนะได้ เลือกบรรทออยู่อัตสัญญาณบ้านหรือสิบเฮากรุซ่าดังสิบเฮาสนะเนื้อปีปลอดจีโปรอดสำหรับเทนีเลกาพัดอลกัมใจขนมสกเดอมเปียวเนื้อจะทั้งไอตีมาไพบูนอุสเพียชนะปีปอนดอปรำปีก็จะบอยดังท่าดำใบอ้อยประจีโปรอดมีนสัตว์บอชนาทคณะกรรมการจีริบจอมกาบอชนาทอัมเปียวเนื้ออัครสถานเทนีกีนังเฮรันวัตถุนังสัปปะรดบัตกอปรกโกลอัตสัญญาณบ้านอ้อยประจีโปรอดเว้นดำใบบานตบอชนาทประเทียนสมาคมมิโครเฮรันวัตถุกัมพูชีโลกฮูด
ទូរដេកពីចំនួនប្រជាពលរដ្ឋប្រមាណ10000នាក់យកអត្តសញ្ញាណប័ណ្ណទៅដាក់បញ្ចាំនៅទេដោយសារលោកមិនមានសិទ្ធិក្នុងការត្រួតពិនិត្យចំនួនតនន័យនេះទេគឺមានតែធនធានគិជិតប៉ុណ្ណោះទើបអាចដឹងបើតាមគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតពលរដ្ឋដែលមានឈ្មោះបោះឆ្នោតប្រមាណ300000នាក់មិនមានអត្តសញ្ញាណប័ណ្ណដោយសារពួកគេយកអត្តសញ្ញាណប័ណ្ណទៅដាក់បញ្ចាំដើម្បីខ្ចីប្រាក់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ
กระทรวงการต่างประเทศกัมพูชีอำเภอเนรธาภิบาลบอร์เตสนังองค์การอันตรายเนียนนี่เลือกปิดพบโลกจะรวมสังเกตการบอชนาในไปขังบกนี้โดยท่าดำใบเทนิกาบอชนาดอยเสรีดังเจติทัวเนี่ยคลองเมืองบานซาโต้จมพัวกาปอลกันนี่หรือกาปอร์มินิเดลุกคดสกุล នៅលិខិតចុះថ្ងៃទី21ឧសភាឆ្នាំ2017នេះក្រសួងការបរទេសកម្ពុជាបានអញ្ជើញស្ថានបេសកកម្មការទូតអង្គការអន្តរជាតិនិងក្រុមនយោបាយសកលមកពីបណ្ដាប្រទេសអាស៊ីចំនួន 33នៅកម្ពុជានៅពេលខាងមុខនេះនឹងកាន់តែផ្ដល់ទំនុកចិត្តបន្ថែមទៀតលើការបោះឆ្នោតនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាមន្ត្រីជាន់ខ្ពស់ផ្នែកអង្គការនៃអង្គការ ប្រជាជនរួមមួយក៏ប្រទេសច្រើនចូលរួមស្គីតការវាជាចំណុចមួយវិក្នុងការដឹងអំពីសិទ្ធិការឬក៏ចូលរួមធ្វើការវាតម្រូវទៀតឬក៏ដំណើរការនៅក្នុងការបោះឆ្នោតនេះគឺអាចដឹងអធិស្ឋានអ្វីដែរចំណាំដើមមានការចូលរួមច្រើនពីអន្តរជាតិនៅវិជាការភាសាមួយពេលគាត់ដឹងហើយគាត់នឹងមានបៃការអនុសាសន៍ឲ្យពីដំណើរការបោះឆ្នោតហ្នឹងថាដំណើរការបោះឆ្នោតហ្នឹងវាទៅទៅបែបណាណាវាល្អឬក៏វាយ៉ាងមួយប្រទេសខ្លះគេមានបទពិសោធន៍ឬក៏គេមានអ
អ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកមនិតមាសនីមានប្រសាសន៍ថាការបើកផ្លូវឲ្យអន្តរជាតិចូលអង្គការលើដំណើរការបោះឆ្នោតនេះគឺជារឿងល្អមួយដែលក្រសួងការបរទេសបានព្យាយាមបង្ហាញពីដំណាភាពនៃការបោះឆ្នោតលោកថាវត្តមានរបស់អន្តរជាតិចូលរួមអង្គការបោះឆ្នោតច្រើនធ្វើឲ្យពលរដ្ឋជឿជាក់លើលទ្ធផលនៃការបោះឆ្នោត ខ្ញុំខុសសុគន្ធ VOD បាទប្រហែលជាដប់ថ្ងៃទៀតប៉ុណ្ណោះការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នឹងមកដល់ករណីនេះមន្ត្រីកោជបបានបញ្ជូនអ្នកច្បាប់ឲ្យទៅជួបមន្ត្រីក្រសួងកាងារដើម្បីជជែកពីថ្ងៃឈប់សម្រាកចំនួន 2 ថ្ងៃដើម្បីបង្កលក្ខណៈងាយស្រួលឲ្យកម្មករបានធ្វើដំណើរបោះឆ្នោតបានធ្វើដំណើរទៅបោះឆ្នោតទៅវិញទៅមក ប៉ុន្តែមន្ត្រីកោជបថាក្រសួងកាងារមិនទាន់ឆ្លើយតបនៅឡើយទេករណីនេះមន្ត្រីសហជីពយល់ថាបើស្ថាប័នខាងលើមិនបានសហការងារកំណត់ពីថ្ងៃឲ្យកម្មករឈប់សម្រាកធ្វើការសំទោសធ្វើដំណើរទៅបោះឆ្នោតនោះទេនឹងធ្វើឲ្យប៉ះពាល់ទៅដល់លទ្ធផលនៃការបោះឆ្នោតរីកាព័ត៌មាននេះដោយលោកណាត់សុភីប កោជបបានអំពាវនាវទៅក្រុមម្ចាស់សហគ្រាសនិងគ្រឹះស្ថានទូទាំងប្រទេសជួយសម្រួលឲ្យនិយោជិតកម្មករកម្មការិនីបានធ្វើដំណើរទៅមកដើម្បីបានទៅបោះឆ្នោតឃុំសង្កាត់នៅដើមខែមិថុនាខណៈដែលការទាមទារឲ្យមានថ្ងៃឈប់សម្រាករបស់សហជីពការងារមន្ត្រីបានឆ្លើយតបក្នុងសេចក្តីអំពាវនាវរបស់កោជបចុះថ្ងៃទី24ខែឧសភាមានខ្លឹមសារថាដើម្បីឲ្យប្រជាពលរដ្ឋប្រើសិទ្ធិរបស់ខ្លួនស្របតាមច្បាប់
ក៏ជួបអំពាវនាវទៅម្ចាស់សហគ្រាសក្រុមហ៊ុនរោងចក្រសន្តាគារភោជនីយដ្ឋាននិងគ្រឹះស្ថានទាំងអស់ក្នុងប្រទេសកម្ពុជាជួយសម្រួលបង្កលក្ខណៈងាយស្រួលនិងអនុញ្ញាតឲ្យនិយោជិតកម្មករកម្មការនីបានធ្វើដំណើរទៅមុខដើម្បីទៅបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃអាទិត្យទី4ខែមិថុនាឆ្នាំ2017នេះករណីនេះក៏ជួបសង្ឃឹមថាម្ចាស់សហគ្រាសខាងលើនឹងជួយសម្រួលឲ្យនិយោជិតកម្មករ កម្មការនីទាំងអស់បានទៅបោះឆ្នោតឃុំសង្កាត់នៅថ្ងៃទី4មិថុនាខាងមុខនេះអ្នកនាំពាក្យកោជបលោកហងពុធាមានប្រសាសន៍បន្ថែមលើខ្លឹមសារសេចក្តីអំពាវនាវនេះថាកាលពីពេលថ្មីៗនេះកោជបបានបញ្ជូនអ្នកច្បាប់ទៅជួបមន្ត្រីក្រសួងកាងារដើម្បីជជែកពីការផ្តល់ថ្ងៃឈប់សម្រាកសម្រាប់និយោជិតកម្មករកម្មការនីនៅថ្ងៃទី3និងថ្ងៃទី5មុននឹងក្រោយថ្ងៃបោះឆ្នោតឃុំសង្កាត់ដែរប៉ុន្តែក្រសួងកាងារមិនទាន់ឆ្លើយតប ទើបក៏ជបចេញសេចក្តីអំពាវនាវបែបនេះក៏ជបបានបញ្ជូនអ្នកជំនាញច្បាប់ទៅពិគ្រោះជាមួយនឹងក្រសួងហើយថាខាងក្រសួងនោះលោកជាប់លវលអស់ហើយណាបាទប៉ុន្តែលោកជុំទៅលើស្មារតីដើមនឹងជម្រាបមកខាងក៏ជបវិញហើយស្មារតីដើមនេះគឺខាងក្រសួងការជួយមុននឹងក៏អត់បានធ្វើសេចក្តីអំពាវនាវឬក៏ជូនដំណឹងអីដែរបាទអញ្ចឹងដល់ស្រាប់មកឆ្នាំការងារនឹងក៏អត់មានធ្វើ ជាស្ដីពីមានណាមួយដែរអញ្ចឹងក៏ជបសម្រេចចិត្តធ្វើជាស្ដីពីមានដូចដែលបានឃើញនឹងបាទ VOD មិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងកាងារលោកហេងសួរបានទេនៅថ្ងៃនេះដោយទូរស័ព្ទចូលច្រើនដងមិនមានអ្នកទទួលប្រធានសហភាពកាងារកម្ពុជាលោកអាត់ធុនយុលថាបើក៏ជបនិងក្រសួងកាងារមិនសហការគ្នាឲ្យមានថ្ងៃឈប់សម្រាកដល់កម្មករនៅថ្ងៃទី3និងទី5មុននឹងក្រោយថ្ងៃបោះឆ្នោតទេលោកថានឹងធ្វើឲ្យប៉ះពាល់ ដល់ប្រយោជន៍កម្មករនិងលទ្ធផលបោះឆ្នោតខាងមុខពីការពិតគឺរដ្ឋមន្ត្រីក្រសួងការងារដូចជាក៏ជាបុគ្គលអាចនឹងខិតខំជាបានស្មោះលោះទៅដើម្បីឲ្យខាងក្រុមហ៊ុនហ្នឹងគេអនុញ្ញាតស្ដាប់តែបើអត់ជាអាចស្ដាប់ទេគឺមានបញ្ហាខាងប្រយោជន៍កម្មករនិងតែម្ដងហើយនឹងវិធានដែលធ្វើការហ្នឹងហើយខាងប្រយោជន៍ទី2អាចប៉ះពាល់ដល់លទ្ធផលនៃការបោះឆ្នោតហ្នឹងឯង កាលពីថ្ងៃទី9ឧសភាឆ្នាំ2017សហភាពកាងារកម្ពុជាបានស្នើសុំកោជបសហការជាមួយនឹងក្រសួងកាងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈជួយសម្រួលដល់ថ្ងៃឈប់សម្រាកដោយមិនកាត់ប្រាក់ឈ្នួលចំនួន2ថ្ងៃបន្ថែមទៀតគឺថ្ងៃទី3និងថ្ងៃទី5មុននឹងក្រោយថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខ្ញុំណាប់សុភាព VOD ភ្នំពេញ តុលាការសហរដ្ឋអាមេរិកបានលើកពេលសាវនាកាទៅដើមខែក្រោយដើម្បីពិនិត្យលើញាតជំទាស់របស់ក្រុមហ៊ុនប្រេងឈីវរុនដែលជាម្ចាស់ក្រុមហ៊ុនកាតិចពាក់ព័ន្ធទៅនឹងការចោទប្រកាន់ថាក្រុមហ៊ុននេះបដិសេធមិនព្រមបង្ហាញវីដេអូពីឃាតកម្មលើលោកកែមលីនេះបើតាមសារព័ត៌មានសម្លេងសហរដ្ឋអាមេរិកអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរង្ស៊ីកាលពីថ្ងៃទី9កុម្ភៈបានដាក់ពាក្យបណ្ដឹងទៅតុលាការអាមេរិកដើម្បីឲ្យ
ដែលបានដឹងថាតុលាការដំបងប្រចាំតំបន់ភៀកខាងជើងនៃរដ្ឋកាលីហ្វ័រញ៉ាបានលើកពេលបើកសាវនាការពីថ្ងៃទី25ឧសភានេះទៅថ្ងៃទី8មិថុនាខាងមុខវិញដោយថាទុកពេលល្មមធាវីដាំបណ្ដឹងនិងមេធាវីក្រុមហ៊ុនឆេវរ៉ុនរៀបចំឯកសារតតាំងគ្នាទទួលជាយ៉ាងណាមេធាវីការពារក្តីឲ្យក្រុមហ៊ុនឆេវរ៉ុនលោកវិលៀមថមសុននៅតែទទួលយកតុលាការច្រានចោលបណ្ដឹងនោះដែលថាវីដេអូពីការសម្លាប់នោះត្រូវបានសមត្ថកិច្ចកម្ពុជាខាត់
ពាក់ព័ន្ធទៅនឹងការសម្លាប់លោកកែមលែងនោះតឡាការស្រុកខ្មែរកាលពីថ្ងៃទី1ខែមីនាបានបញ្ចេញវីដេអូចំនួន4ភាគពាក់ព័ន្ធទៅនឹងការសម្លាប់នោះតែការបង្ហាញនោះវាមិនអាចធ្វើឲ្យសាធារណជនអស់ចិត្តនោះទេដោយថាការបង្ហាញនោះហាក់មិនបានបង្ហាញគ្រប់ជ្រុងជ្រោយនៃកាមេរ៉ាសុវត្ថិភាពនៅស្ថានីយ៍ប្រេងនោះនិងនៅតែធ្វើឲ្យសាធារណជនបន្តអស់ចិត្តណាស់ឡើយគូបញ្ជាក់ថាតឡាការរាជធានីភ្នំពេញកាលពីថ្ងៃទី30
Khmer đã chôn từ cặp chơi khôi chấp bạc, nơi thay chiêng đâm nẹ bằng thaym tiết bằng tòa bị chạp bàn chân mà phây nhẹ cao phí sạp đá môn. Khi nông lịch khách cho thang ngay tìm mà phây buôn ưu sở phía, cổ xuân cao bỏ rơ tê Campuchia bàn đã đăng thay cao phí thang ngay tìm mà phây bí ưu sở phía.
អាញាធរនៃប្រទេសថៃក្នុងខេត្តសាកែវបានចាប់ឃាត់ខ្លួនប្រជាពលរដ្ឋខ្មែរដែលបានចូលទៅក្នុងប្រទេសនេះកាប់ឈើក្រញូងចំនួន16នាក់ដែលមានអាយុចាប់ពី16ទៅដល់53ឆ្នាំដែលមានស្រុកកំណើតនៅក្នុងខេត្តបាត់ដំបងក្រសួងបានដឹងបន្ថែមថាបន្ទាប់ពីឃាត់ខ្លួនរួមជាមួយនឹងភស្តុតាងដែលមានដូចជារណាយន្តកំភ្លើងនិងទូរស័ព្ទយកទៅសាកសួររួចអ្នកទាំង16នាក់នោះត្រូវបានបញ្ជូនទៅកាន់ពន្ធនាគារខេត្តសាកែវឃុំខ្លួនបណ្
នៅពេលនេះស្ថានអគ្គកុងស៊ុលខ្មែរកំពុងធ្វើការជាមួយនឹងអាជ្ញាធរថៃដើម្បីរកមេធាវីស្ម័គ្រចិត្តឲ្យជួយការពារពួកគេនៅពេលឡើងតុលាការផងដែរក្រុមរដ្ឋាការពិសាបដាមុនអាជ្ញាធរថៃក៏បានចាប់ខ្លួនពលរដ្ឋខ្មែរចំនួន15នាក់ផងដែរដែលពាក់ព័ន្ធទៅនឹងការចូលទៅកាប់ឈើខុសច្បាប់នេះដែលសរុបទាំងពីរលើកនេះមានប្រជាជនខ្មែរមានប្រជាពលរដ្ឋខ្មែរ38នាក់ហើយដែលត្រូវបានថៃបញ្ជូនទៅតុលាការ បាទលោកអ្នកស្ដាប់ជាទីមេត្រីសមាគមនិងអង្គការសង្គមស៊ីវិលនៅកម្ពុជានៃបន្ទប់ស្ថានភាពសម្រាប់ការបោះឆ្នោតស្វាគមន៍សេចក្តីណែនាំរបស់ក្រសួងមហាផ្ទៃនិងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបដែលបានចេញការពីថ្ងៃទី21ឧសភាដើម្បីបញ្ជាទៅកាន់កម្លាំងអាជ្ញាធរនិងប្រដាប់អាវុធគ្រប់ប្រភេទហាមដាច់ខាតការយកកម្លាំងទៅគម្រាមកំហែងប្រជាពលរដ្ឋទៅបំផិតបំភ័យប្រជាពលរដ្ឋដើម្បីឲ្យបានសុខសន្តិភាពនិងសុវ
Cambodia Delhi. VOD Bodomian Aikirin Bodomian Antrachin of Penny Chum Rip Chun the Lope Meta Protaka Antrachit Chum Winka Lake Potang Nika Serpent Kit Luka Viprahan Lichakapop only Norm a Rotapival only Promian Doll Saharot Hamirit Tanatak Norm Robot only Ban some Danka Kung some Bai Chum Poo Propon Subside Robot Saharot Hamirit The band that Bong Hany Rup Hip Chip Potang Compongs Tatner Crown Cast Serpent Kit Rogue Net Pet Pond Same Chain Tit Karane Viprahan No Manchester Arena, Carpi Thai Chan. Carpi Yup Thai Chan mean Karanai V. Proha Dabom Tu Krobai. No can line Procom Don Trey Muikan Lai. No Tikrong Manchester, Robo Only. High Ban Banda Amanu Chum Nun Mopi Pinet Ban Slap Nung Hox of Bunet Saint Tiet Ban Rong Robo. Penny, Samataka Compong Tabaka Serpent Gate Lu Potang Nini. Tambay Swai Rok Rom Pet Pon Saint Tiet. Knong Ka V. Prohanu. Nung Kampong Pon Pong, V. Proha, Nurkan Line, Saint Saint Tiet. Tujana, Tanat Norm Robot on Lay Ban Tu Kumhang, Bontop, P. Potang Dial, Samataka Kampong Tai, Serpent Kidnu, Trauban, Propon, Subside Robot Saharot, Amirate, New York Tam, Ban Yok Tai Chopsai, Norm of Papal, Lord of Naka, Naka, Serpent Kid. Rohol Modal Tai Prohoni, Boroch Jumun Pramune, Nung Satramine, Trauban. จับខ្លួនដោយសង្ស័យថាពាក់ព័ន្ធទៅនឹងការវាយប្រហារនោះលោកស្រីធីសាមីនាយករដ្ឋមន្ត្រីរបស់អង់គ្លេសបានថ្លែងថាលោកស្រីនឹងលើកយកបញ្ហានេះទៅជជែកជាមួយប្រធានាធិបតីអាមេរិកលោកត្រាំនៅពេលប្រជុំកំពូលនៅអង្គការណាតូរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរបស់អង់គ្លេសលោកស្រីអាំបឺរូតបានថ្លែងថាលោកស្រីខឹងសម្បាយ៉ាងខ្លាំងចំពោះការធ្វើឲ្យលេចធ្លាយភស្តុតាងទាំងនេះ ហើយលោកស្រីប្រមានថាសហរដ្ឋអាមេរិកមិនត្រូវធ្វើឲ្យមានករណីនេះកើតឡើងម្ដងទៀតនោះទេក្រោយការវាយប្រហារការពីថ្ងៃច័ន្ទនោះអង់គ្លេសកំពុងតែបន្ថែមកម្លាំងការពារនៅតាមតំបន់ផ្សេងៗជាច្រើនទៀតព្រោះមានដំណឹងពីគម្រោងនៃការវាយប្រហារនៅតាមគោលដៅមួយចំនួនទៀតដែលរៀបចំឡើងដោយពួកភេរវករលោកស្រីធីសាមេបានបញ្ជាឲ្យកម្លាំងទាហាន ចេញទៅតាមគោលដៅនៅតាមផ្លូវសាធារណៈជាច្រើនដើម្បីជួយបន្ថែមទៅលើកម្លាំងនគរបាលដែលយាមកាមនៅទីនោះស្រាប់ព្រឹត្តិការណ៍អន្តរជាតិមួយទៀតមេដឹកនាំហ្វីលីពីនកំពុងតែរៀបចំធ្វើសង្គ្រាមជាមួយពួកISនៅភាគខាងត្បូងហើយត្រៀមដាក់ប្រទេសស្ថិតនៅក្រោមច្បាប់សឹកប្រធានាធិបតីហ្វីលីពីនលោករ៉ូទ្រីកូឌូទើតេបានថ្លែងថាច្បាប់សឹកដែលចាប់ផ្ដើមអនុវត្តនៅកោះមិនដាណៅ អាចនឹងត្រូវពង្រីកដាក់ឲ្យប្រើប្រាស់នៅទូទាំងប្រទេសនៅពេលដែលសង្គ្រាមនៅភាគខាងត្បូងផ្ទុះឡើងជាមួយក្រុមបះបោផ្ដាច់ខ្លួនដែលមានទំនាក់ទំនងជាមួយពួក IS លោកឌូទើតេថ្លែងថាក្រុមបះបោបានកាត់ក្បាលនគរបាលម្នាក់នៅកោះភាគខាងត្បូង
ខណៈដែលនគរបាលបីអ្នកផ្សេងទៀតត្រូវបានចាប់ខ្លួនជាមួយគ្នានោះមានសេចក្តីរាយការណ៍មកថាបានស្លាប់ហើយនេះបើតាមសារព័ត៌មានBBCការពីថ្ងៃអង្គារហ្វីលីពីនបានដាក់ចេញនូវច្បាប់សឹកនៅលើកោះមិនដាណៅជាកោះធំមួយនៅភាគខាងត្បូងមានកោះតូចៗផ្សេងទៀតចំណុះឲ្យហើយពេលនេះក្រុមបះបោកំពុងតែបើកការវាយប្រហារនៅលើកោះនោះជាមួយកម្លាំងទាហានរបស់រដ្ឋក្រុមបះបោទាំងនោះត្រូវបានគេរកឃើញថា មានការជួយគ្រប់គ្រងនិងសហការពីខ្សែបណ្ដាញរបស់ពួកក្រុមIS ដែលមានមូលដ្ឋានកំពុងវាយប្រហារនៅក្នុងប្រទេសស៊ីរីនិងប្រទេសអ៊ីរ៉ាក់មនុស្សជាច្រើនពាន់អ្នកបានរត់គេចចេញបន្ទាប់ពីក្រុមបះបោបានវាយប្រហារចូលក្នុងទីក្រុងម៉ារ៉ាវីហើយបានចាប់មនុស្សជាច្រើនធ្វើជាចំណាត់ខ្មាំងលោកឌូទើតេបានថ្លែងថាពេលនេះលោកមិនមានអ្វីស្ទាក់ស្ទើរក្នុងការធ្វើអ្វីៗទាំងអស់ នឹងធ្វើគ្រប់ពេលវេលាដើម្បីការពារប្រជាពលរដ្ឋហ្វីលីពីននៅទូទាំងប្រទេសលោកថាលោកអាចនឹងប្រកាសអំពីច្បាប់សឹកដាក់នៅទូទាំងប្រទេសដើម្បីការពារប្រជាពលរដ្ឋច្បាប់សឹកគឺជាវិធានការរបស់រដ្ឋាភិបាលនៅក្នុងប្រទេសដែលមានបញ្ហាអសន្តិសុខហើយត្រូវភ្ជួរច្បាប់ផ្សេងៗទៀតដោយផ្ដល់អំណាចយ៉ាងច្រើនដល់ពួកយោធារួមទាំងការសម្លាប់មនុស្សដោយមិនឆ្លងកាត់ការសវនាការផងដែរ បាទកាលពីពេលថ្មីៗនេះអ្នកកសែតព័រមៀនកម្ពុជាដេលីដែលជាជនបរទេសម្នាក់និងខ្មែរម្នាក់បានរងបណ្ដឹងករណីអ្នកកសែតនោះសួរសំណួរអ្នកភូមិពាក់ព័ន្ធទៅនឹងការបោះឆ្នោតភ្លាមៗនោះពួកគេក៏ត្រូវបានឃាត់ខ្លួនមួយរយៈពេលខ្លីស្របពេលកំពុងរងបណ្ដឹងនោះរដ្ឋមន្ត្រីក្រសួងព័រមៀនលោកខៀវកញ្ញារិទ្ធបានបង្ហោះលើគណៈនៃ Facebook ផ្ទាល់ខ្លួននៅលិខិតឆ្លងដែនរបស់អ្នកសារព័ត៌មានកម្ពុជាដេលីម្នាក់ដែលជាជនបរទេសផងដែរករណីនេះនាំឲ្យមានការចោទជាសំណួរថាតើនេះជាការបំផិតបំភ័យលើអ្នកសារព័ត៌មានដែលរាយការណ៍ពីការបោះឆ្នោតឬយ៉ាងណាសូមស្ដាប់កិច្ចសម្ភាសន៍រវាងលោកហ៊ុនវុធីជាមួយនឹងលោកពួយគីជាអ្នកកសែតជើងចាស់និងជាភ្នាក់ងារឆ្លើយឆ្លងសារព័ត៌មានអន្តរជាតិខ្យូដូប្រចាំប្រទេសកម្ពុជាដោយតទៅ ជំនឿសួរលោកពុយគីខ្ញុំបាទវុធីជាអ្នកសារព័ត៌មានរបស់ VOD ថ្មីៗនេះលោកពុយគីអ្នកកសែតខេមបូឌៀដេលីពីអ្នកត្រូវបានឃាត់ខ្លួននឹងរងបណ្ដឹងបណ្ដាក្រោយមកក៏បានបញ្ចប់បណ្ដឹងនឹងវិញដោយសាររឿងចេះអ្នកកសែតនោះបានសួរនាំអ្នកភូមិនៅក្នុងខេត្តរតនគិរីពាក់ព័ន្ធការបោះឆ្នោតនោះលោកថាអ្នកកសែតសួរបែបនេះជារឿងត្រឹមត្រូវឬយ៉ាងណាបាទ សូមអរគុណតាមពិតនៅក្នុងសាច់រឿងនេះបើយើងនិយាយពីរឿងសួរនាំសំណួរតាក់ទងការបោះឆ្នោតក៏ដូចជាមិនទាន់ត្រឹមត្រូវដែរដោយសារថាសំណួរតាមការអង្កេតបឋមរបស់ខ្ញុំ មានការស៊ីជម្រៅជាងនេះហើយជាទម្រង់នៃការយកព័ត៌មានស៊ើបអង្កេតខ្ញុំមើលឃើញថាទម្រង់ហ្នឹងល្អជារបៀបជាព័ត៌មានស៊ើបអង្កេត ក៏ប៉ុន្តែអ្វីដែលខាងកោជបឬក៏ពាក្យបណ្ដឹងដែលយោងបណ្ដឹងមកនេះបើយើងពិនិត្យទៅលើច្បាប់បោះឆ្នោតហើយនឹងក្រមសីលធម៌នៅក្នុងអំឡុងពេលចន្លោះពេលឬក៏រយៈពេលនៃការបោះឆ្នោតនេះវាមានភាពផ្ទុយគ្នាហើយនឹងហាក់ដូចជាបញ្ច្រាស់បន្តិចទៅនឹងច្បាប់ហើយនឹងក្រមសីលធម៌នោះអញ្ចឹងទម្រង់ពីរហ្នឹងខ្ញុំសូមញែកគ្នាឲ្យដាច់អំពីការ យកព័ត៌មានទាំងឡាយណាដែលតកតងទៅនឹងការបោះឆ្នោតគឺជាសេរីភាពពេញលេញរបស់អ្នកសារព័ត៌មានកាសែតដដែលនឹងសារព័ត៌មានមួយទៀតកាលពី2សប្តាហ៍មុនលោកបុយគីនៅក្នុងវេទិកាសេដ្ឋកិច្ចពិភពលោកត្រូវបាននាយករដ្ឋមន្ត្រីរិះគន់ដោយមានពាក្យថាខ្ញុំបំរើបរទេសទៀតផងលោកប្រហែលជាជ្រាបពីបញ្ហានេះត្រឡប់មករឿងយើងវិញស្របពេលកំពុងមានបណ្ដឹង ទៅដល់អ្នកកសែតខេមរៈដេលីនឹងរដ្ឋមន្ត្រីក្រសួងព័ត៌មានបានបង្ហោះនៅលើ Facebook ផ្ទាល់ខ្លួនរបស់លោកនៅលិខិតឆ្លងដែនរបស់លោក Zumber Peter ដោយលោកថែមទាំងបានសរសេរបញ្ជាក់ថាអ្នកកសែតទាំងអស់រៀនច្បាប់បោះឆ្នោតនិងក្រមសីលធម៌ក្នុងពេលបោះឆ្នោតឲ្យខ្ជាប់ខ្ជួនជៀសវាងការចោទប្រកាន់នានាលោកពេជ្រតានេះគឺជាការបំផិតបំភ័យលើអ្នកសារព័ត៌មានដែលរាយការណ៍ពីការបោះឆ្នោតឬយ៉ាងម៉េចបាទតកតងទៅនឹងរឿងដោយឡែកពិសេស រឿងដំណើរការបោះឆ្នោតនិងការយកព័ត៌មានហើយនិងការចោទប្រកាន់គ្នាទៅវិញទៅមកនិងការចុះព័ត៌មានរឿងអ្នកសារព័ត៌មានពីររូបរបស់កម្ពុជាដេលីនេះរឿងនេះរៀងមានភាពសាមញ្ញបន្តិចដោយសារអាស្រ័យទៅលើអ្នកបកស្រាយអាស្រ័យទៅលើភាគីម្ខាងៗដែលមាននិន្នាការខុសៗគ្នាដូច្នេះបើយើងមើលអំពី
គេហៅស្ថាប័នរបស់កោជបដែលមានច្បាប់ហើយនិងក្រមសីលធម៌គេគិតថាការសួរសំណួរបែបនេះគឺវាប្រឆាំងទៅនឹងក្រមសីលធម៌ហើយនិងច្បាប់របស់ខ្លួនបើនិយាយអំពីវិជ្ជាជីវៈរបស់អ្នកសារព័ត៌មាននៅក្នុងគេហៅថាការបំពេញតួនាទីសិទ្ធិសេរីភាពអីទាំងអស់ហ្នឹងបើគាត់ថាមិនខុសទេ ដោយឡែកចំពោះក្រសួងព័ត៌មានជាក្រសួងសម័យមួយដែលគាត់មើលការងារការប្រតិបត្តិទូទៅរបស់អ្នកសារព័ត៌មាននឹងគាត់ព្យាយាមរំលឹកអ្នកសារព័ត៌មានណាគាត់អត់ខុសដែរដោយឡែកតួនាទីរបស់ក្លឹបអ្នកកសែតអន្តរជាតិនោះក៏គាត់តែសង្កេតថាឲ្យតែមានប្រតិកម្មណាមួយទៅលើអ្នកសារព័ត៌មាននឹងគឺគាត់យល់ថាជាការគៀបសង្កត់មួយនឹងក៏មិនខុសដែរនិយាយរួមគឺអាស្រ័យទៅលើការបកស្រាយហើយនៅស្ថាប័នមួយមួយដែលមានតួនាទីរៀងខ្លួនទៅឡែក ខ្ញុំចង់បញ្ជាក់ត្រង់ចំណុចនេះខ្ញុំបញ្ជាក់ម្ដងទៀតថាជាតម្រងការយកព័ត៌មានរបស់កម្ពុជាដែលនឹងជាតម្រងព័ត៌មានសិទ្ធិម្ចាស់ហ្នឹងមិនខុសទេប៉ុន្តែដែលអ្វីដែលខុសហ្នឹងខ្ទាស់ហ្នឹងគឺតកតងទៅនឹងច្បាប់ហើយនឹងក្រមសីលធម៌របស់កោជបដែលគេបានកំណត់ដោយសារថាប្រទេសមួយមួយតែមានច្បាប់រៀងៗខ្លួនហើយបើសិនជាយើងយកសេរីភាពរបស់យើងយកទៅលុបទៅនឹងច្បាប់ក៏មិនកើតដែរ អញ្ចឹងយើងត្រូវប្រយ័ត្នប្រយែងទាំងអស់គ្នាយើងនៅពេលដែលយើងមានសេរីភាពហើយក៏យើងត្រូវប្រយ័ត្នមើលច្បាប់ដែរតើតាវាអាចខ្ទាស់ទៅនឹងច្បាប់ដែរឬទេនេះជាធម្មតាដែលយើងត្រូវតែគោរពប្រទេសណាក៏ដូចគ្នាចំពោះការគម្រាមកំហែងវិញខ្ញុំមើលពាក្យពេចន៍របស់រដ្ឋមន្ត្រីក្រសួងព័ត៌មាននោះដូចជាមិនធ្ងន់ទេខ្ញុំមើលណាມັນជាធ្ងន់ទេហើយរដ្ឋមន្ត្រីព័ត៌មាននេះលោកខៀវកញ្ញារិទ្ធបើខ្ញុំមើលតាំងពីដើម
hay không biết bệnh bà quạt nó gồm khiêm mới tất cả thôn này đôi chìa cả rùm lập này hay là quay đài kháng khắp nhà các xe ăn gạch chiếc nâng bằng hai mắt của chìa cả rùm lập đó là kháng ở nhà thoa chẳng đài xong rồi mình cả bật giặt giành thật ọc lý mình này thà bà sân chìa khơi kháng nẹ xa bòm biến nâng thua giả ná gồm ai bị chọp được nông record mối đài thá bằng hai bí ca cùng rừng hoài chẳng chứ khơi chấm nói tập ọc nó từ mà giam đấy thì sầm lấp khi ông nơi cả đá khi ông mình chọn bậc cam thạc hà na khóc hà na trời thì mà lối bên kia club này sai on đã chiến cũng có cao to hay phô robot ron trai xuống bọn miền phô to luôn nữa có dương lên khơi cả hôm nay đi riêng mà nói bên đi lối cái tháp phá phô đó cari cà bị bọn miền bóc nào đó này cái sai xe này thì sầm lấp khi ông mình miền cả bà đó mới bị pru នៅក្នុងការយកពំមានបោះឆ្នោតនឹងមានច្រើនមែនតើមានជ្រុងមានមុំច្រើនណាស់ដែលយើងអាចយកបាននោះតាំងពីភាពមិនប្រកដីឧទាហរណ៍ថាមានភាពមិនប្រកដីអីកើតឡើងនៅក្នុងដំណើរការទាំងមូលហ្នឹងឥឡូវដំណាក់កាលនៃការចោះឈ្មោះហ្នឹងវាចប់ទៅហើយអញ្ចឹងឥឡូវនេះដំណាក់កាលដែលត្រូវយកហ្នឹងអំពីទម្រង់នៃការឃោសនា ឃោសនាបោះឆ្នោតដូចនេះយើងត្រូវមើលមុំនៃការឃោសនាបោះឆ្នោតរបស់គណៈបកនីមួយមានរំលោភបំពានទៅលើច្បាប់ឬអត់អាហ្នឹងដែលយើងត្រូវមើលហើយនឹងសិទ្ធិរបស់គណៈបកមួយៗហ្នឹងគាត់មានគ្រប់គ្រាន់ទេនៅក្នុងការចុះទៅឃោសនាបោះឆ្នោតនឹងភាពខ្លាំងភាពខ្សោយរបស់គាត់យ៉ាងម៉េចអញ្ចឹងវាអត់មានអីទៅប៉ះពាល់ជាការបារម្ភទៅលើសិទ្ធិសេរីភាពនៅក្នុងការយកព័ត៌មានហ្នឹងទេបាទកន្លងមកករណីបែបនេះធ្លាប់មានទេលោកពុជាបាទ
ហើយសម្រាប់ខ្មែរឬក៏នៅស្រុកក្រៅយើងមើលតែសហរដ្ឋអាមេរិកថ្មីថ្មីហ្នឹងក៏ជួបប្រទះបញ្ហាគណៈបកមួយទៅគណៈបកមួយហើយជាពិសេសគណៈបកឆ្នាំឆ្នោតរបស់ដូណាល់ត្រាំហ្នឹងក៏បានចោទប្រកាន់ទៅដល់សារព័ត៌មានជាច្រើនសម្បីតែ សមាជិករបស់គណៈបកគាត់នឹងធ្វើការរិះគន់ដែរអញ្ចឹងវាជាទូទៅដែរហើយវាអត់មានអីចម្លែកទេសម្រាប់ខ្ញុំជាអ្នកសារព័ត៌មានដែលថាឃើញរឿងហ្នឹងវាដដែលហើយក៏មិនមែនកើតនៅស្រុកខ្មែរដែរលោកមានអនុសាសន៍យ៉ាងណាចំពោះករណីដែលកើតឡើងថ្មីថ្មីនេះគ្រាន់តែជាយោបល់ផ្ទាល់ខ្លួនរបស់ខ្ញុំទេខ្ញុំថាទន្ទឹមយើងមានសេរីភាពសារព័ត៌មានហ្នឹងក៏ប៉ុន្តែក៏យើងត្រូវគោរពដែរគោរពច្បាប់ហើយនិងក្រមសីលធម៌កុំ
ដែលជាខែលសំខាន់បំផុតនៅក្នុងការធានាដល់ការរីកាឬមួយក៏ការផ្ដល់ព័ត៌មានរបស់យើងនឹងជៀសវាងនៃការប្តឹងផ្ដល់ទាំងឡាយដែលក្នុងនោះខ្ញុំអាចរំលឹក បាននៅចំណុចពីរដែលក្រមសីលធម៌របស់កូជបងគេបានបញ្ជាក់ប្រាប់ហើយគេបានផ្សព្វផ្សាយហើយគឺទីមួយគេថាតាមពុទ្ធវិមានច្រើនតែខ្ញុំសូមដកស្រង់តែពីរចំណុចបីចំណុចទេដែលគេថាត្រូវចាំបាច់ណាអ្នកសារព័ត៌មានត្រូវគោរពសិទ្ធិ
nâng xe rì phiếp rùn nơi khăn ông chìa phiếp ai cái chút rồi bọc cửa nè nâng đã đại xâm khán chùm nơi tí mùi chùm nơi tí bí cứ kì thà chi viên thua giả ná bòm rám á ná thua ói bắt nơi tùm nục chất lưu ca xâm ngát này ca bọc nào hay mùi tiết thua ói miên ca phoan trò lóm nó mới bắt tùm nục chất lưu ca bọc nào đã nâng đại kì hàm nâng bòm rám nâng đôi chân chương thử bà giặt nhạc xa bò mình hay khi ông chỉ tu tới mình chẳng khơi nhạc xa phòng miền Nam môi tờ bàn kì cùng liêm cùng hay mình chẳng khơi nhạc xa phòng miền Nam môi tờ bàn kì bắt đăng kì chạp kì đạp phòng tình yêu kì đi vì bố hà nâng bia mình lõ xâm bạp nhạc xa phòng miền Nam khóc bia bạc bò lấy tất đó là cả nghề bọc luôn tất đó là chip hay của tờ bàn cả cao tốt vì ông đã chết anh chẳng đại được chứ đảm bây chi viên là nâng bán cứ xin nông bố tàng ốc kia kì để bẹ phòng ốc tìm mũi cứ xa phòng miền luôn ai nâng cửa rụp khổng sở thoa vì chi viên ai bán chọc chuốn hay tìm bí của sông ôi người ta phải nất mứa và sân mình cả khô chí cơ ông ấy cô chưa bói tờ bóng viên phim rồi có bà phim thả cả thuở nâng cứ vì cả chọc thuốc sức đầy đi cả rồi có dọc phòng miền nâng cứ khóc rồi có tôi thật nâng chấp áp rồi khổng sở thoa hỏi hay chỉ thầm mình nói tiếp cả xuống khi mà chẳng ai qua tạm đàn mưa chẳng nát bởi sân chỉ khứ nhưng và to pháp dưỡng ọp lùm hay khắp nha cái sai cảm chứ có được như dưỡng nâng bằng to chùi pháp ẩm bí cầm sở thoát nâng vị trí chì vẹo bọc luôn nâng thua dân nát mọi đào hút rung đàn bọc luôn à nâng cư chì khá sầm khán á đảm bây ỏi rùi khót tì ca cùng lưu bằng nâng ca chạp tù bấy rưu mối có ca đọc đo tăng lái nông bạc បាទលោកនៅនេះជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗមានដូចតទៅលោករ៉មត្រីហ៊ុនសែនបានកាន់អំណាចជាង30ឆ្នាំមកហើយបើទោះបីជាគណៈបកលោកធ្លាប់ចាញ់ឆ្នោតម្ដងកាលពីឆ្នាំ1999កោលោកមិនព្រមប្រកល់អំណាចទាំងស្រុងទៅឲ្យបកដែលឈ្នះនោះឡើយប៉ុន្តែនៅថ្ងៃនេះលោកក៏បានប្រកាសពីការផ្ទេរអំណាចទៀតតែសំទោសប៉ុន្តែនៅថ្ងៃនេះលោកបានប្រកាសពីការផ
ដែលកំពុងដឹកនាំគណៈបកប្រឆាំងដែលកំពុងដឹកនាំការឃោសនាបោះឆ្នោតនៅទូទាំងប្រទេសករណីប្រើសារនយោបាយប៉ុន្តែអ្នកនាំពាក្យគណៈបកប្រឆាំងថាមិនចាប់អារម្មណ៍ការគម្រាមកំហែងដដែលៗនេះទេដោយអំពាវនាវឲ្យពលរដ្ឋនាំគ្នាទៅបោះឆ្នោត បាទតុលាការសហរដ្ឋអាមេរិកបានលើកពេលសាវនាការទៅតាមខែក្រោយដើម្បីពិនិត្យមើលញាប់ជំទាស់របស់ក្រុមហ៊ុនប្រេងឆេវរ៉ុនដែលជាម្ចាស់ក្រុមហ៊ុនកាលតិចពាក់ព័ន្ធទៅនឹងការចោទប្រកាន់ថាក្រុមហ៊ុននេះបដិសេធមិនព្រមបង្ហាញវីដេអូពីឃាតកម្មលើលោកកែមលីនេះបើតាមសារព័ត៌មានសម្លេងសហរដ្ឋអាមេរិក អតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរង្ស៊ីកាលពីថ្ងៃទី9កុម្ភៈបានដាក់ពាក្យបណ្ដឹងទៅតុលាការអាមេរិកដើម្បីឲ្យតុលាការនេះបញ្ជាទៅក្រុមហ៊ុនប្រេងឆេវរ៉ុនឲ្យបញ្ចេញវីដេអូពីការសម្លាប់លោកកែមលីបន្ទាប់ពីលោកត្រូវបានលោកហ៊ុនសែនប្តឹងថាបានចោទប្រកាន់រដ្ឋាភិបាលកម្ពុជាជាអ្នកនៅពីក្រោយនៃការសម្លាប់នោះយោងតាមការផ្សាយរបស់សម្លេងសហរដ្ឋអាមេរិកបានដឹងថាតុលាការដំបងប្រចាំតំបន់ភាគខាងជើងនៃរ
បាទលោកនៅនេះអ្នកស្ដាប់ជីវទីមេត្រីកម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ដែលបានផ្សាយជូនលោកនៅនេះស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទហ៊ុនស្រីវត្តនិងអ្នកបញ្ជាម៉ាស៊ីនផ្សាយរួមទាំងសហការីសូមអរគុណសូមជម្រាបលា